សូមស្វាគមន៍នៅបងប្អូនមកកាន់ Channel ឯណៅសូមជួយចុច Like និង Subscribe ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណសាច់រឿងគឺចាប់ផ្ដើមឡើងពីអ្នករុករករ៉ែនិងប្រេងមួយក្រុមពួកគេមានកប៉ាល់និងឧបករណ៍ណទំនើបយ៉ាងច្រើននៅព្រឹកព្រលឹមលោកមេបញ្ជាការជូបានបញ្ជាឲ្យក្រុមខ្លួននឹងទម្លាក់ឧបករណ៍ណចូលទៅក្នុងទឹកដើម្បីរៀបចំសាងសង់ទីតាំងសម្រាប់បូមប្រេងនិងរ៉ែរឿងស្មានមិនដល់គឺលោកមេបញ្ជាការយូមិនបានដឹងទេថាតំបន់នោះជាទីកន្លែងដ៏ស័ក្តិសិទ្ធិរបស់រាជិនី Mermaid ដោយសារសម្លេងដ៏ខ្លាំងរបស់កប៉ាល់និងឧបករណ៍ផ្សេងៗបានធ្វើឲ្យមានការភ្ញាក់ផ្អើលដល់ពួក Mermaid ពួកគេក៏បានយកដំណឹងមកប្រាប់រាជិនី Mermaid ភ្លាមនោះរាជិនី Mermaid ក៏បានប្រជុំនិងប្រមូលផ្ដុំដើម្បីធ្វើការទប់ទល់ដោយសារក្រុមលោកបញ្ជាការយូមានអាវុធនិងឧបករណ៍ទំនើបរាជិនីមិនឈ្នះទេរាជិនី Mermaid ក៏នឹកដល់ទីកន្លែងស័ក្តិសិទ្ធិរបស់ព្រះនាងគឺល្អាងវេតាមុនរាជិនីក៏បានបួងសួងនិងប្រើវេតាមុនដើម្បីឲ្យរលកធំនិងស៊ូណាមីកំទេចពួកក្រុមលោកយូចុងក្រោយរាជិនីនិងបរិវារក៏ឈ្នះនិងរស់នៅយ៉ាងសប្បាយរីករាយម្ដងទៀតរឿងនេះបានបញ្ជាក់ថាឲ្យយើងចេះស្រឡាញ់និងថែរក្សាធម្មជាតិព្រោះធម្មជាតិក៏មានជីវិតក្តីស្រឡាញ់និងភាពស្រស់ស្អាតដល់មនុស្សលោកយើងច្រើនសូមអរគុណដល់ការទស្សនាវីដេអូពីដើមដល់ចប់